ថ្ងៃនេះពួកខ្ញុំទៅផ្សារជប៉ុនណាក៏នឹកឃើញឆ្លៀតអាហ្វាគាត់លេងហ្គេមមួយគឺរករបស់ស្អីក៏ដោយឲ្យតែមានរសជាតិ green tea ក្នុងរយៈពេល3នាទីចង់ដឹងថាគាត់រកបានប្រហែលមុខដែរ លឿនៗចា OK បានមួយហើយមិននឹងត្រូវខុសទេតោះបន្តដំណើរទៅមុខទៀតរៀងអើតបន្តិចហើយពោះខ្លួនតូចហើយអានំហ្នឹងវាខ្ពស់ខ្ពស់ទៀត OK រកបានមួយមុខទៀតហើយ លឿនៗលឿនលឿន បន្តដំណើរទៅមុខទៀតដើរចុះដើរឡើងអីយ៉ាអីគេចេះអីគេចេះមើលសិនត្រូវអត់នេះហេដូចមែនទេទៅមុខបន្តទៀតហើយកំពុងតែដើរដើរក៏ងាកក្រោយព្រោះឃើញស្អីគេទេបៃតងបៃតងនេះមើលចុះមើលឡើងអញមិនមែន green tea ផងដើរទៅមុខទៀតហើយឃើញពណ៌បៃតងទៀតហើយចាំមើលយកមិនយកគិតមើលសិន OK យកយកទាំងឆ្ងល់ទៀតនេះធ្វើមុខដូចឆ្ងល់ឆ្ងល់មិនដឹងថាត្រូវអត់ណា គឺหมดเวลาហ្នឹង យកហើយក៏បត់មកឆ្វេងតែថយក្រោយមកវិញចាំមើលគេឃើញអីទៀតអូគេឃើញកញ្ចប់ពណ៌បៃតងបៃតងនេះយកបានមួយទៀតហើយចាំមើលបានមួយទៀតអត់មើលចុះមើលឡើង OK យកមួយទៀតមិនដឹងត្រូវខុសទេណាឲ្យតែឃើញពណ៌បៃតងចេះតែពួយហើយផ្សារដុងគីដុងគីនេះគឺផ្សារជប៉ុនណាហើយអីវ៉ាន់ភាគច្រើនគឺនាំចូលពីប្រទេសជប៉ុនមកទាំងអស់ហ្មងគ្នាយើងនៅគេធ្លាប់ទៅលេងប្រទេសជប៉ុនណាដឹងតែស្គាល់ហើយផ្សារដុងគីដុងគីព្រោះមុននឹងត្រឡប់មកស្រុកវិញប្រកាសជាចូលផ្សារនឹងទិញអីវ៉ាន់ផ្ញើបងប្អូនហើយក្លេកមកមើលអាហ្វាវិញដើរឡើងមកសន្ទុះធំឯងដូចអត់ទាន់បានឃើញថែមអីសោះនៅតែនឹងឯងមើលទៅមិនដឹងរកបានទៀតអត់ទេ green tea ហ្នឹងមើលចុះមើលឡើងអេអុញអេអុញយកមួយទៀតហ្មងតើទៅមុខទៀតហើយហើយនាទីចិត្តដល់ហើយអត់ទាន់បានឃើញថែមអីទេគេមើលគេប្រឹងមើលតែកន្លែងនំឯណារកមើលអាណាពណ៌បៃតងបៃតងក៏ពិតទៅនៅផ្សារជប៉ុនហ្នឹងសម្បូររបស់ដែលមានរសជាតិ green tea តែអាហ្វាគាត់សូវស្គាល់លើចឹងទៅទៅហួសមកហួសអញ្ចឹងណា លឿនៗค่ะ ដើរកាត់នេះសិតតែទឹកតែ green tea ងាកមើលមកភ្លេតទេអត់ចាប់អារម្មណ៍ទេណាទៅទៀតឯនោះអត់យកទេ បាទ គ្រប់3នាទីហើយចាតើបងប្អូនទាំងអស់គ្នាមកឆែកមើលគាត់បានអីគេខ្លះហើយត្រូវខុសទេនេះនំស្រួយ green tea OK ត្រូវមួយអានេះអានេះនំ pancake green tea OK បាន2អានេះម្សៅ green tea បាន3អានេះនំ pocky បាន4 chocolate green tea បាន5ម្សៅអូអានេះស្លឹកតែ green tea បាន6សរុបមក3នាទីក៏រកបាន6មុខចា